ជាបឋមនាងខ្ញុំសូមគោរពជំរាបសួរលោកយាយលោកតាអ៊ំពូមីងហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដោយតែប្រការណាមួយដោយសារវីដេអូនេះគឺជាវីដេអូដែលនាងខ្ញុំរៀនធម៌ដោយខ្លួនឯងផ្ទាល់ហើយក៏ឆ្លៀតថតចែកជូនពុកម៉ែបងប្អូនលោកតាយាយដែលមានបំណងចង់រៀនធម៌អាចរៀនជាមួយនាងខ្ញុំហើយថ្ងៃនេះផងដែរនាងខ្ញុំលើកធម៌ថ្វាយបង្គំព្រះរតនៈមករៀនសូត្រសូមលោកយាយលោកតារៀនអាននិងរៀនសូត្រជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំសូមពន្យល់លោកយាយលោកតាដែលមិនទាន់ចេះអានជាវដាក់ស្រៈអោអានថាយូសណសនជាងណស្រៈអេនេះសស្រៈអេនិងណអានថាសិនជាងណអោណៅចំពោះការរៀនធម៌នេះគឺសូត្រទាំងអស់ពុកម៉ែបងប្អូនលោកតាយាយគឺអត់មានតុកទេចង់ដូចទីឃ្លានេះចឹងយោសនិសណោវរៈពោធិមូលេមីរាំងសសេណាំងមោអានថាមៈហនឹងតអានថាហាត់តដាក់ស្រៈអឺអានថាតឹងអានថាមៈហាត់តឹងវដាក់ស្អេអានថាវិវិជាវស្រៈអេនឹងខាងមុខនៅមានអក្សរយោអញ្ចឹងវិជេយោជ័យវិជ័យយោជាងយោដាក់ស្រៈអោវិជ័យយូសមសាំជាងពៅអូពូថៅអ៊ីធីមើស្រៈអាអានថាមានិងកែវអានថាម៉ាច់កែកែវអានថាកែកែអញ្ចោអានថាកាច់ជាងឆអេឆេសម្ពោធិមេកឆេអណណនិងណននជាងតតញើស្រៈអ៊ីស្រៈអាអានថាញីអ៊ីស្រៈអាសូអ៊ីញើអ៊ីញីនិងណញៀនអោលោកកតតមោតាំងបអ្នកមាមិពុទ្ធាំងឥឡូវសូមលោកយាយលោកតារៀនអានជាមួយនឹងខ្ញុំភាសាទៀតមុនសូត្រយោសនិសណោវរៈពោធិមូលេមីរាំងសសេណាំងមហតੰវិជ័យយោសម្ពោធិមេកឆេអនន្តញាណោលោកកតមោតាំងបអ្នកមាមិពុទ្ធាំងឥឡូវសូមសូត្រជាមួយនឹងខ្ញុំទាំងអស់គ្នាយោសនិសណោវរៈពោធិមូលេមីរាំងសសេណាំងមហតੰវិជ័យយោសម្ពោធិមេកឆេអនន្តញាណោលោកតមោតាំងបអ្នកមាវិពុទ្ធាំងខ្ញុំទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអាណាបានសតិកម្មដ្ឋានលើរតនបល្ល័ង្កក្រោមលុបពោធិព្រឹក្សដ៏ប្រសើរបានផ្ចាញ់នៅរាមាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសត្វលោកខ្ញុំព្រះករុណាសូមប្រាប់ថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរព